PSX នេះជាស្រួលទេ021បោះជប៉ុនកន្លងសិន125ចឹងអាការៈរបស់វាគឺព្រលឹមឡើងដេក្រងទីអត់ជាប់ក្រងទីអត់ជាប់ដេឆេះម្ដងពីរដងទៅក្រងទីអត់ជាប់ម្ដងពីរដងទៅអាហ្នឹងព្រលឹមឡើងហើយបន្ទាប់មកពេលយើងជិះរៀបឈប់ stop អលត់ឈប់បាទអលត់ឈប់ដេឆេះទៀតទៅមុខទៀតហើយដល់ពេលយើងជិះកុងទ័រ7កុងទ័រ5កុងទ័រ7អីហ្នឹងពងឲ្យជិះយឺតហ្នឹងអលត់ឈប់ទៀតហើយដេឆេះទៅមុខទៀតហើយម៉ូតូនេះទៅទិញបានមួយខែ2ខែទេណាហើយកុងទ័រវាគេតម្លាក់នៅសល់តែ8000គីឡូទេតែ PSX 021របស់ជប៉ុនអញ្ចឹងណាឥឡូវយើងបានឆែកខេញឲ្យទី1ប៊ិចគេដាក់ប៊ិចខុសស៊េរីប៊ិចកម្លាំងម៉ាស៊ីន110អញ្ចឹងយកមកដាក់ PSX ហ្នឹងអត់ត្រូវទេឥឡូវយើងបានផ្លាស់ប្ដូរប៊ិចសេនវិញហើយមានការ promotion តម្លៃស្មើកាហ្វេតែ4កែវអីទេគឺតម្លៃយើងនៅតែមាន promotion ដដែលណាអាចទៅមកខាងខ្ញុំបានប៊ិចសេនក្រុមហ៊ុន Honda NCX ចំ 100% បាទហើយនេះបងប៊ិចសេនចំលេខកូដបាទប៊ិចសេនចំលេខកូដកម្លាំងម៉ាស៊ីន125អញ្ចឹងប៊ិចកម្លាំងម៉ាស៊ីន125កម្លាំងម៉ាស៊ីន150គឺខុសគ្នាទាំងអស់អត់ដូចគ្នាទេណា125ផ្សេង150ផ្សេង160ផ្សេងអញ្ចឹងម៉ូតូនេះមុននឹងធ្វើយើងស្កេនមើលប្រព័ន្ធភ្លើងនេះម៉ាស៊ីនស្កេនប្រព័ន្ធភ្លើងចង់បានអាចទៅមកខាងខ្ញុំបានហើយនឹងវាស់នាឡិកាសាំងចង់ដឹងម៉ូតូខូចណានេះភ្លើងកម្លាំងបូមសាំងគឺគ្រប់បាទកម្លាំងបូមសាំងគឺគ្រប់អញ្ចឹងណាហើយម៉ូតូគឺខ្ញុំធ្វើបោះអត់មានដដែលទេបងមើលផ្លាកលេខទៅគឺខុសគ្នាទាំងអស់អញ្ចឹងកម្លាំងបូមសាំងនេះយើងមើលពឹប3គីឡូចាំមកយើងបើកនេះ3គីឡូអញ្ចឹងយើងអត់ចេះដូរស្មានទេណាគឺយើងវាស់ជាក់ស្ដែងតែម្ដងខូចចាំដូរបឺតខូចមិនចាំដូរទេហើយប៊ិចដូចខ្ញុំបញ្ជាក់ដំបូងអញ្ចឹងគឺដូរប៊ិចមកគ្រាប់ប៊ិចនេះគឺប៊ិចកម្លាំងម៉ាស៊ីន110ប៊ិចស៊ីនមែនតែកម្លាំងម៉ាស៊ីន110គឺអត់ត្រូវសេរីទេអញ្ចឹងយើងដូរដាក់ប៊ិចស៊ីនវិញនោះកម្លាំងម៉ាស៊ីន125ប៊ិចស៊ីនក្រុមហ៊ុនហើយតម្លៃមាន discount ដដែលទេតម្លៃស្មើកាហ្វេតែ4កែវទេហើយខូចប៊ូស៊ីមកគ្រាប់ទៀតនេះម៉ូតូហ្នឹងហើយស្បុក Air low ដែរប៉ុន្តែម្ចាស់គាត់អត់ទាន់ឲ្យដូរទេអញ្ចឹងណាហើយឥឡូវនេះហើយម៉ូតូហ្នឹងចំពោះទីតាំងរបស់ខ្ញុំមានតែមួយទេផ្លូវ598ខានទួលគោកក្បែរ stop អន្តរទេវីខ្លះគេហៅ stop បរិយសាន់វេតែនៅលើផ្លូវធំផ្លូវ598ហ្នឹងនៅផ្លូវអានាងកដាលក្បែរ stop នឹង30-40ម៉ែត្រទេផ្លូវភ្លោះគេដាក់អានាងកដាលលើផ្លូវ598ខានទួលគោក